ទស្សនាទាំងអស់គ្នាថ្ងៃនេះកំពីមានតំណែងពិសេស 25 អ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាចង់ដឹងថារង្វាន់នៅថ្ងៃកំពីអ៊ីវេនរបស់យើងមានអ្វីខ្លះតោះមកមើលរង្វាន់យើងទាំងអស់គ្នារង្វាន់របស់យើងរួមមានកំពីមីនីស្តេសិន 1 ឈុតកាសរចនាបទថ្មែពីអសរៈនិងសៀវភៅពីខាងសៀវភៅជីវិតនិងមានរង្វាន់ផ្សេងៗជាច្រើនមុខទៀតក្រៅពីនេះកម្មវិធីរបស់យើងនឹងមានការដាក់តាំងបង្ហាញនិងបើកឲ្យប្រើប្រាស់សារល្បងនៅផលិតផល